bạn chỉ số bộ đặc ní số số có một can page Mr. Pattern sa chỉ thay Audio Jungle អញ្ចឹងនៅក្នុងវីដេអូមុនគឺខ្ញុំបានបង្ហាញបងប្អូនអំពីអត្ថប្រយោជន៍នៃការប្រើប្រាស់ជាមួយនឹងកម្មវិធី Adobe Photoshop អូខេអញ្ចឹងថ្ងៃនេះយើងនឹងមករៀនមេរៀនថ្នាក់ដំបូងនៃកម្មវិធីមួយនេះអញ្ចឹងកុំឲ្យខាត់ពេលយូរយើងទៅតាមអ្នកទាំងអស់គ្នាអូខេអញ្ចឹងយើងចាប់ដើមបើកម្មវិធី Adobe Photoshop CC 2020អញ្ចឹងយើង right click លើវាមួយមកអញ្ចឹងកន្លែងនេះវាកំពុងតែដំណើរការអញ្ចឹងចំណុចសំខាន់ទី1ពេលដែលយើងរៀន design ដំបូងគឺយើងត្រូវយល់អំពីຂະຫນាតជាមុនសិនអញ្ចឹងຂະຫນាតដែលយើងរៀនមាន2គឺ pixel ជាមួយនឹង centimeter ដែលយើងលម្អិតការពិតនៅក្នុង Photoshop គឺមានຂະຫນាតច្រើនគឺមាន16ຂະຫນាតប៉ុន្តែຂະຫນាត4ទៀតគឺយើងអត់ត្រូវប្រើទេមានន័យថាអត់សូវប្រើនៅក្នុងជីវភាពប្រចាំថ្ងៃទេបើខ្ញុំវិញគឺខ្ញុំអត់ដែលប្រើដល់ទៅសោះហ្មងគឺຂະຫນាតទាំង4ហ្នឹងខ្ញុំប្រើគឺប្រើជាមួយនឹង pixel ហើយជាមួយនឹង centimeter Pixel គឺជាຂະຫນាតមួយសម្រាប់យើងហោះទៅលើបណ្ដាញសង្គមទាក់ទងជាមួយនឹងផ្នែក digital ដូចជា Facebook, YouTube, Instagram ជាដើមហើយ centimeter គឺជាຂະຫນាតមួយសម្រាប់យើងបោះពុម្ពចេញដែលយើងធ្វើដូចជា banner, extend ជាដើមអូខេទី2អញ្ចឹងមុននឹងយើង design យើងត្រូវដឹងពីទិន្នន័យជាមុនសិនអូថោថាបើសិនជាបងប្អូនចង់ design អំពីផលិតផល cosmetic ឧទាហរណ៍ណាប៉ុន្តែយើងអត់មានទិន្នន័យទេអញ្ចឹងទិន្នន័យយើងអាចយកពីអ៊ីនធឺណិតក៏បានឬក៏យើងអាចទៅថតដោយយើងប្រើជាមួយនឹងកាមេរ៉ាឬក៏ទូរស័ព្ទដៃដែលមាន resolution ខ្ពស់មានន័យថាយើងថតឲ្យច្បាស់នៃរូបភាពរបស់យើងនឹងដើម្បីយើងយកមក design អូខេបន្តមកទៀតគឺទី3 creative design creative នោះមានន័យថាជាការច្នៃប្រឌិតdesign ណាអញ្ចឹងការ design ដែលល្អគឺ design ធ្វើយ៉ាងម៉េចគឺឲ្យមានភាពងាយយល់សម្រាប់ឲ្យបងប្អូនដែលគាត់មើលរូបភាពរបស់យើងហ្នឹងគឺងាយយល់ថា artwork មួយហ្នឹងគឺយើងធ្វើអំពីអីអូខេចំណុចទី4គឺការរៀបចំ folder ទី1 project name គឺមានន័យថាបើសិនជាបងប្អូនធ្វើអំពីអីបងប្អូនអាចនឹងទៅឧទាហរណ៍ថាបងប្អូនធ្វើអំពី food បងប្អូនដាក់ food ទៅបើសិនជាបងប្អូនធ្វើពី technology បងប្អូនដាក់ technology ឬសម្រាប់សម្គាល់ណាអូខេកុំឲ្យដាក់ឈ្មោះខុសយើងពិបាករកបន្តមកទៀតគឺ folder link គឺជាកន្លែងមួយសម្រាប់យើងផ្ទុកទិន្នន័យដែលយើងមានថាយើងនឹងមានទិន្នន័យខ្លះមុននឹងយើង design អូខេអញ្ចឹងយើងទៅបើកនៅកន្លែងកំណត់កម្មរបស់យើងអ្នកនរគ្នាយើងចូលមកពាក្យ file បន្តមកយើងចូលពាក្យ new ឬក៏ control n ក៏បានដែលជា shortcut អូខេអញ្ចឹងយើង right click លើវាមួយមកបន្តមកវានឹង load ផ្ទាំងដែលសម្រាប់យើងកំណត់កិច្ចការយ៉ាងនៅខាងលើនេះគឺមានពាក្យ photo មានពាក្យ print មាន art electrician មាន web មាន mobile ជាមួយនឹង film video អញ្ចឹងនៅក្នុងតួអក្សរនីមួយៗគឺមានຂະຫນាតមួយចំនួនដែល Photoshop បានដាក់ឲ្យឧទាហរណ៍ថាបងប្អូនចូល photo គឺមានຂະຫນាតបែបនេះ print មានຂະຫນាតបែបអញ្ចឹងដូចគ្នាអូខេប៉ុន្តែរាល់កិច្ចការទាំងអស់ដែលយើងធ្វើមិនប្រកាសថាវាត្រូវជាមួយនឹងຂະຫນាតរបស់ Photoshop បានដាក់ឲ្យទេអញ្ចឹងអ្វីដែលយើងត្រូវចាំបាច់ត្រូវចេះគឺនៅកន្លែងនេះនៅខាងនេះគឺជាកន្លែងមួយដែលយើងកំណត់ក្បួនຂະຫນាតអូខេនៅខាងលើគឺជាកន្លែងមួយដែលយើងវាយឈ្មោះ project name អញ្ចឹងកន្លែងនេះខ្ញុំអត់បានវាយវានឹង load ដាក់ untitle អូខេអញ្ចឹងបើសិនជាបងប្អូននៅកន្លែងនេះណាបើសិនជាបងប្អូនធ្វើអំពីអីមួយបងប្អូននឹងទៅអញ្ចឹងខ្ញុំធ្វើពី edit ខ្ញុំដាក់ edit អូខេដាក់ edit អញ្ចឹងទៅអញ្ចឹងនៅកន្លែងនេះគឺជាកន្លែងកំណត់ຂະຫນាតអញ្ចឹងយើង right click លើវាមួយមកអញ្ចឹងវានឹងចេញຂະຫນាតឲ្យ6ຂະຫນាតអូខេទី1គឺ pixel ទី2គឺ inch ទី3គឺ centimeter ទី4គឺ millimeter មាន point មាន pixel អូខេអញ្ចឹងຂະຫນាតដែលយើងត្រូវរៀនគឺយើងរៀនតែ pixel ជាមួយ centimeter ទេដែលខ្ញុំបានប្រាប់បងប្អូនពីដើមវីដេអូណាបន្តមកទៀតនៅកន្លែងនេះខាងលើនេះគឺមានពាក្យ width ហើយខាងក្រោយគឺ height width នេះគឺជាទទឹងហើយ height គឺជាកម្ពស់ហើយនៅកន្លែងនេះគឺជាកន្លែងកំណត់ថាយើងចង់បានជាក្រដាសកញ្ចក់ឬក្រដាសផ្ដេកបន្តមក resolution គឺជាកន្លែងមួយដែលយើងកំណត់នៅភាពច្បាស់បើសិនជាបងប្អូនយកលេខកាន់តែធំណាបងប្អូនយកលេខកាន់តែធំរូបភាពរបស់យើងដែលយើងធ្វើនេះគឺកាន់តែច្បាស់បើសិនជាយកលេខកាន់តែតូចគឺវាសិច្បាស់អញ្ចឹងទៅប៉ុន្តែក៏វាស្ថិតទៅលើកម្លាំងកុំព្យូទ័ររបស់បងប្អូនដែរបើសិនជាកម្លាំងកុំព្យូទ័ររបស់បងប្អូនធំណាយើងអាចយកពី300ទៅ500អូខេប៉ុន្តែបើកុំព្យូទ័រយើងមានកម្លាំងជាទូទៅមធ្យមយើងយកត្រឹមតែ72ឬក៏100ទៅបានហើយអញ្ចឹងខ្ញុំយក300ដោយសារកុំព្យូទ័ររបស់ខ្ញុំរៀងធំដែរ
lại ní cái dương đã pixel in những tới hay càng khổm cứ color mode chẳng như right click được vía chẳng lại ní cái miền pram color miền big map miền grayscale miền RGB CMYK chỉ một đường left color bàn tay dương bắt đầu từ lời tập vị tí cứ RGB color chỉ một đường CMYK trong này color thằng bay ní cứ dương ở đài pra tê dương cầm rõ pra nè xem nhóm cứ dương ở đài pra tê ok chẳng RGB chỉ một đường CMYK color nó cứ chỉ color mỗi bài thọ mà chỉ đôi kia bàn tay vì miền ca pra khó khăn RGB cứ dương pra sầm rạp dương thưa chỉ là cái poster portfolio bản sập cùng bản tái CMYKคือchỉ color สำหรับយើងធ្វើជាមួយនឹងការបោះពុម្ពដូចជាធ្វើ banner extend panel ធំៗអញ្ចឹងណាអូខេអញ្ចឹងបើសិនជាយើងធ្វើតាក់ទងជាមួយនឹងមួយណាយើងជាមួយនឹងទៅអញ្ចឹងខ្ញុំយក RGB ដែលសាខ្ញុំធ្វើតាក់ទងជាមួយនឹង poster អញ្ចឹងខនាតកន្លែងនេះខ្ញុំបានកំណត់ហ្នឹងគឺជាខនាតជាក់លាក់របស់ Facebook អូខេដែលមានខនាត600 x 600ឬក៏1200 x 1200ក៏បានហើយបងប្អូនចង់ដឹងច្បាស់បងប្អូនអាច check ទៅលើអ៊ីនធឺណិតបន្តមកទៀតកន្លែងនេះយើងយកថា8 bit ឬក៏6 bit ក៏បានហើយ color background content នេះគឺយើងយក Y យ៉ាងទៅបន្តមកយើងបានកំណត់នៅខនាតផ្ទាំងខនាតរបស់យើងហើយណាអញ្ចឹងយើងចុចពាក្យ create យើងចុចពាក្យ create យ៉ាងមកវានឹង load ផ្ទាំងកិច្ចការរបស់យើងអញ្ចឹងនេះគឺជាផ្ទាំងកិច្ចការរបស់យើងអញ្ចឹងនៅខាងឆ្វេងនេះគឺជា tool ទាំងអស់របស់ Photoshop សម្រាប់យើងកាត់តយើង edit យ៉ាងអីហ្នឹងអូខេបន្តមកនៅកន្លែងនេះគឺជាកន្លែង layer អូខេអញ្ចឹងពេលដែលយើងធ្វើកិច្ចការវានឹង load layer 1 2 3 4 5អញ្ចឹងទៅ layer គឺជាបើយើងបោះបែកខ្មែរគឺជា stop អញ្ចឹងពេលដែលយើងធ្វើកិច្ចការអ្វីមួយច្បាស់ជាមាន stop ច្រើនមាន layer ច្រើនអញ្ចឹង layer ហ្នឹងគឺជាកន្លែងមួយដែលបញ្ជាក់យើងថាយើងនឹងកំពុងតែធ្វើអ្វីមួយយើងកំពុងធ្វើ edit អីមួយទៅលើផ្ទាំងកិច្ចការមួយណាអញ្ចឹងណាវាបញ្ជាក់យើងអូខេបន្តមកទៀតនៅខាងក្រោមនេះអញ្ចឹងនៅខាងក្រោមនេះគឺជាកន្លែងចាក់ color background ហើយខាងក្រោមនេះគឺមាន2នេះ color នេះគឺមាន2មានលើមានក្រោមអញ្ចឹងយើងអាចផ្លាស់ប្ដូរ color បានបើយើងចង់ផ្លាស់ប្ដូរនៅ color ខាងលើយើង right click នៅខាងលើមកហើយយើងបដូរ color ទៅហើយកន្លែងនេះគឺជាកន្លែងរើស color អញ្ចឹងយើងអាចទាញតែនឹងមកយើងចង់យក color មួយណាអូខេបន្តមកទៀតនៅកន្លែងនេះគឺជាកន្លែងលេខនៃ color អញ្ចឹងរាល់ color ទាំងអស់គឺមានលេខសម្គាល់របស់គេប៉ុន្តែលេខសម្គាល់ color គឺមានច្រើនពេកអញ្ចឹងការ design ជាក់ស្ដែងពេលខ្លះខ្ញុំមើលតាមទិដ្ឋភាពជាក់ស្ដែងដែរតើខ្ញុំរើសយក color មួយណាដែលស្អាតខ្ញុំរើសយកមួយហ្នឹងទៅព្រោះដោយសារលេខនេះគឺវាច្រើនពេកអូខេអញ្ចឹងខ្ញុំចង់បាន color បែបស្វាយខ្ញុំចុចយើង right click កន្លែងហ្នឹងទៅយើងចុច OK វានឹង load ខាងលើនេះគឺយើងបាន color ពណ៌ស្វាយហើយខាងក្រោមនេះក៏យើងអាចដូរពណ៌បានដែរយើងចុច right click លើវាមកយើងអាចរើសពណ៌បាននេះអូខេយើងយកពណ៌ក្រហមទៅយើង right click លើវាមកបន្តមកទៀតបើសិនជាបងប្អូនចង់ចាក់ color background កន្លែងហ្នឹងណាបើសិនជាបងប្អូនអញ្ចឹងកន្លែងនេះវាមាន2យើងអាចឆ្លាស់វាបាននេះយើងអាចឆ្លាស់ color លើក្រហមបានអញ្ចឹងអូនថាបើសិនជាបងប្អូនចង់ដូរ color ដែលយើងយក color នេះយើងមកចាក់ទៅលើលើនេះរូបផ្ទាំងកិច្ចការរបស់យើងហ្នឹងយើងចង់បាន color នៅខាងលើនេះយើងចុច alt backspace មកវានឹងចាក់ឲ្យអូខេប៉ុន្តែឧទាហរណ៍ថាបើសិនជាបងប្អូនចង់បាន color នៅខាងក្រោមវិញដើម្បីយកមកចាក់មកលើផ្ទាំងកិច្ចការរបស់យើងចុច control backspace អូខេអញ្ចឹងវាគ្រាន់តែខុសមួយចុច alt មួយចុច control អូខេបន្តមកទៀតពេលដែលយើងធ្វើកិច្ចការងារណាធ្វើកិច្ចការងារគឺយើងចាំបាច់ត្រូវមានការซูមចុះซูមឡើងទៅដើម្បីឲ្យមើលថារូបភាពរបស់យើងហ្នឹងឬក៏យើងកាត់តឲ្យហ្នឹងវាមានលក្ខណៈងាយស្រួលអញ្ចឹងដើម្បីซูមមកយើងចុច alt ជាប់ហើយយើង move មកអូខេយើង move មកអាកងមកនៅពីលើហ្នឹងណាយើង move វាទៅវានឹងបានធំតូចតាមអ្វីដែលយើងចង់បាននេះអូខេបន្តមកទៀតគឺខ្ញុំចង់ប្រាប់កន្លែងនេះបន្តិចនៅខាងលើនេះគឺ move tool អូខេ move tool អញ្ចឹង move tool នេះគឺវាមានតួនាទីសម្រាប់យើងទាញរូបភាពទាញបច្ចេកឧទាហរណ៍ថាអញ្ចឹងខ្ញុំទៅបើក file ខ្ញុំទៅយក file មួយដើម្បីយើងប្រើ move tool អូខេអញ្ចឹងខ្ញុំយក green tea នេះចាស់អូខេអញ្ចឹងវាខុសនេះអូខេអញ្ចឹងដើម្បីទាញរូបភាពនេះមកដាក់នៅកន្លែងផ្ទាំងកិច្ចការរបស់យើងចូល move tool មកហើយយើង unlock កន្លែងនេះហើយយើងទាញវាយើងទាញចូលមកក្នុងបច្ចេកមកយើងមកវានឹង load មកនេះដែលយើងប្រើ move tool អញ្ចឹង move tool វាមានតួនាទីសម្រាប់យើងទាញរូបភាពរបស់យើងអូខេ
ហើយយើង right click លើរូបហ្នឹងមកនេះកន្លែងនេះគឺវា load layer ណាបងប្អូនអ្នកគ្នាតែខ្ញុំប្រាប់មិញហ្នឹងណាបងប្អូនអ្នកគ្នាអញ្ចឹងបើសិនជាបងប្អូនចង់នេះយើងថាយើងយករូបភាពនេះមួយទៀតមកបាទដាក់អញ្ចឹងវានឹង load layer ហ្នឹងមកមួយទៀតនេះអូខេវានឹង load layer ទី2អញ្ចឹងយើងซูមទីមកហើយយើងซูមនេះទូចអូខេយើងថាវាមួយឲ្យវាដាច់អញ្ចឹងបើសិនជាយើងចង់ឲ្យរូបភាពនេះមានលក្ខណៈតូចយើង right click លើវាមួយមកហើយយើងដាក់ mouse ទៅលើចុងខាងនេះចុងស្រួយហ្នឹងឬក៏ចុងខាងនេះក៏បានបន្ទាប់មកវានឹងចេញទម្រង់បែបនេះហើយយើងអូស mouse មកយើង right click លើវាហើយយើងអូសវាមកវានឹងទូចហើយឬក៏យើងទាញមកវានឹងធំតាមវិញយើងទាញទូចធំអញ្ចឹងទៅប៉ុន្តែបើសិនជាបងប្អូនចុច shift ហើយយើងចុចទាញណាវាមានលក្ខណៈបែបនេះបែបតង់ទ្រីបើសិននៅក្នុង version 2018បើសិនជាយើងចង់ទាញរូបភាពឲ្យវាកុំឲ្យបែកតង់ទ្រីយើងត្រូវចុច shift ចុចហើយយើងទាញទៅវាបែកតង់ទ្រីប៉ុន្តែនៅក្នុង version 2020 2021គឺយើងអត់ចាំបាច់ទេគ្រាន់តែយើងដាក់មកទៅលើកន្លែងចុងហ្នឹងទៅយើងទាញមកគឺវាបែកទ្រង់ទ្រីទេប៉ុន្តែបើសិនជាយើងចុច shift វិញគឺវាបែកទ្រង់ទ្រីវិញវាជ្រះគ្នានៅកន្លែងហ្នឹងណាអូខេអញ្ចឹងអូថាបើសិនជាបងប្អូនជ្រុលដៃរូបនេះគឺមានទម្រង់អញ្ចឹងហើយអូថាបងប្អូនច្រឡំជ្រុលដៃចុចទៅវាធ្វើវាមានបែកទ្រង់ទ្រីអញ្ចឹងមកយើងប៉ុន្តែយើងចង់ឲ្យរូបភាពហ្នឹងវាមកជាទម្រង់ដើមអញ្ចឹងយើងចុច control z អូខេអញ្ចឹង control z គឺជាកន្លែងយើងមានន័យថា undo ណា undo យើងដើម្បីពេលដែលយើងធ្វើបច្ចេកមួយខុសយើងអាចចុច control z មកវានឹងមក file ដើមមកវិញអូខេបន្តមកទៀតឧទាហរណ៍ថាបើសិនជាយើងធ្វើគីការអ្វីមួយហើយណាគីការអ្វីមួយហើយយើង design ហើយយើងត្រូវទៅ save file អញ្ចឹងដើម្បី save file បានយើងចូលទៅកន្លែង file ហើយយើង right click លើវាហើយយើងយកពាក្យ save as អូខេអញ្ចឹងយើងចុចលើវាមកហើយយើងយក save on computer អូខេអញ្ចឹងនេះកន្លែងនេះគឺជាឈ្មោះរបស់យើងដែលយើងបានកំណត់ហើយណាឈ្មោះបញ្ជីរបស់យើងតើបើយើងចុចមកខាងក្រោមនេះកន្លែងពាក្យ save as type ហ្នឹងអញ្ចឹងនេះគឺជា file ដែលយើង save ប៉ុន្តែ file នៅខាងលើនេះគឺជា file Photoshop PSD PDD PSDT នឹងគឺជា file មួយលក្ខណៈជា file ដើមរបស់ Photoshop មានន័យថាបើសិនជាយើង save file ហ្នឹងជា file ហ្នឹងណាអញ្ចឹងយើងអាចយក file ដែលយើង save ហើយយើងយកមក edit បន្តបានឬក៏យើងស្រាប់តែយើងចង់ edit យើង edit ហើយឧទាហរណ៍ណាយើង edit ហើយប៉ុន្តែយើងមានអារម្មណ៍មួយថាយើងចង់ដូរវាឬក៏យើងចង់ edit វាបន្ថែមយើងអាច save យើងយក file ហ្នឹងហើយយើង save ទុកសិនអូខេហើយយើងអាចបើក file ហ្នឹងដើម្បី edit វាខុសពី file 2នេះគឺជា file JPEG ជាមួយនឹង file PNG អញ្ចឹង JPG ជាមួយនឹង PNG ហ្នឹង file ហ្នឹងមានថាបើសិនជាយើងយក file ហ្នឹងណាគឺរូបភាពរបស់យើងគឺវាចេញមកហ្មងយើងអាចយកពេលដែលយើង save ហើយយើងអាចយករូបភាពហ្នឹងយកមកកែកូនទៀតបានទេអូខេអញ្ចឹងមានថាពេលដែលយើង save គឺយើង save ឲ្យហើយសម្រាប់យើងយកទៅផុសទៅលើបណ្ដាញសង្គមតែម្ដងតែយើងជ្រើសរើសយក file JPNG ហ្នឹង PNG ជាមួយនឹង file PNG ហ្នឹងអូខេអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូនអរគ្នាហើយវីដេអូក្រោយខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបនៃការប្រើប្រាស់ tool នីមួយៗរបស់ Photoshop ហើយនឹង technique នៃការប្រើ tool តើ tool នីមួយៗគឺគេប្រើក្នុងកលៈទេសៈបែបណាខ្ញុំនឹងលើកជាលំហាត់ប្រាប់បងប្អូនអរគ្នាអញ្ចឹងសង្ឃឹមថាបងប្អូនអរគ្នាតាមដានរាល់វីដេអូទាំងអស់សំខាន់គឺ tool យើងផ្ដោតទៅលើ tool ទាំងអស់សិនហើយទើបយើងអាចធ្វើកិច្ចការនិង technique ឲ្យច្បាស់លាស់តែម្ដងបើសិនជាយើងអត់ដឹងធ្វើជាមុនទេយើងនឹងពិបាកពេលដែលយើងធ្វើកិច្ចការងារជាក់ស្ដែងយើងនឹងពិបាកថាធួហ្នឹងគេប្រើក្នុងកលៈទេសៈអីអូខេបើសិនជាយើងចេះធួច្បាស់លាស់យើងនឹងដឹងថាគ្រាន់តែយើងគេឲ្យកិច្ចការរបស់យើងមកមួយមកយើងដឹងថាយើងត្រូវធួអីដើម្បីយកទៅ design អូខេយើងនឹងដឹងកលៈទេសៈអូខេអញ្ចឹងបើសិនជាបងប្អូនមានចម្ងល់មិនទាន់យល់ច្បាស់នៅចំណុចណាមួយនៅក្នុងមេរៀនមួយនេះបងប្អូនអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំនឹងទៅតាមដានរក comment បងប្អូនអរគ្នាដើម្បីធ្វើជា clip ថ្មីមួយទៀតបញ្យល់បងប្អូន
ឲ្យបងប្អូនយល់ពីចំណុចណាមួយដែលបងប្អូនមិនបានយល់ច្បាស់អូខេអញ្ចឹងសូមបងប្អូនជួយ like និង share ហើយនិង subscribe នៅ channel របស់ខ្ញុំម្នាក់មួយដើម្បីទទួលបាននៅមេរៀនល្អៗជាមួយខ្ញុំបាន Digital Pattern បាទអញ្ចឹងបើសិនជាមានខុសឆ្គងនៅចំណុចណាមួយនៅក្នុងវីដេអូមួយនេះសូមបងប្អូនអធិស្ឋានបាទហើយក៏សូមអរគុណដល់បងប្អូនអរគ្នាដែលបានទស្សនានៅវីដេអូមួយនេះពីដើមរហូតដល់ចប់បាទជួយលាបងប្អូនអរគ្នាជួបគ្នានៅវីដេអូក្រោយ